My family is not small and big យើងប្រែថាគ្រួសាររបស់ខ្ញុំមិនតូចហើយក៏មិនធំអញ្ចឹងគ្រួសារវាអត់តូចហើយអត់ធំទេតែល្មមបាទ My family is not small and big បាទ There only is member in my family តែនៅក្នុងសមាជិកគ្រួសាររបស់ខ្ញុំមាន8នាក់បាទអញ្ចឹងនៅក្នុងសមាជិករបស់យើងមាន8នាក់បើមាន5យើងដាក់5បើមាន3យើងដាក់3ទៅបាទអញ្ចឹង8នាក់អត្ថបទនេះ Dear my father my mother my 2 older brother 1 younger brother older sister younger sister and I អញ្ចឹងបន្តថាមានរួមមានឪពុករបស់ខ្ញុំម្ដាយរបស់ខ្ញុំបងប្រុសទាំងពីររបស់ខ្ញុំបងប្រុសរបស់ខ្ញុំ2នាក់បាទបងប្រុសរបស់ខ្ញុំម្នាក់ older sister ដែលបងស្រី younger sister បងស្រី and I ហើយនឹងខ្ញុំ My dad is a teacher dad and a father យើងប្រែថាឪពុក dad અને ប៉ាបាទប៉ាឬឪពុកហ្នឹងវាដូចតែគ្នាទេបងប្អូនអញ្ចឹង My dad is a teacher បានថាប៉ារបស់ខ្ញុំគឺជាគ្រូបង្រៀនម្នាក់ He 66 years old અનેគាត់មានអាយុ66ឆ្នាំ My mother is a housewife បានថាម៉ាក់កន្លែងនេះយើងប្រើ mom ក៏បាន mother ក៏បានបាទតែនេះកន្លែងនេះយើងប្រើ dad យើងកន្លែងនេះយើងប្រើ mom ដែរមកបាទយើងដាក់ my mom ទៅឬក៏ my father is a housewife យើងប្រើ my mom យើងកន្លែងនេះដាក់ mother យើងដាក់ mom មកបាទ my mom អីទៅយើង my mother is a housewife យើង my mom ដែលម៉ាក់របស់ខ្ញុំគឺជាមេផ្ទះបាទ mom មិនដាក់ MOM បាទ she work at home គាត់ធ្វើការនៅផ្ទះគាត់ធ្វើការជាច្រើននៅផ្ទះបាទ works តែការងារជាច្រើននៅផ្ទះ she is a few years younger than my father ថា she យើងប្រែថានាងប៉ុន្តែនៅក្នុងនេះជាម្ដាយជាឪពុករបស់យើងប្រែថាគាត់ប្អូនឪពុករបស់ខ្ញុំពី3ឆ្នាំបាទតែគាត់ប្អូនឪពុករបស់យើងពី3ឆ្នាំ My oldest brother are soldier and bodyguard បងប្រុសរបស់ខ្ញុំគឺជាទាហានហើយជាអង្គរៈម្នាក់ដែរបាទយើងបងប្រុសគាត់ជាទាហានហើយគឺជាកងអង្គរៈទៀតបាទយើងបន្តទៅទៀត My older sister is a farmer បានថាបងស្រីរបស់ខ្ញុំនឹងគឺជាកសិករ My younger sister is a housewife too បានថាបងស្រីរបស់ខ្ញុំគឺជាមេផ្ទះគឺជាមេផ្ទះ She is married ថាគាត់បានរៀបការរួចរាល់ហើយ She has 2 kids គាត់មានកូនចំនួន2 2បាទគាត់មានកូនចំនួន2 My younger brother is a hairdresser and I am a teacher គាត់ថាប្អូនប្រុសរបស់ខ្ញុំគាត់គឺជាជាងកាត់សក់បាទគាត់គឺជាជាងកាត់សក់ហើយខ្ញុំគឺជាគ្រូបង្រៀន I am a teacher I go to school every day ដែលខ្ញុំទៅសាលាជារៀងរាល់ថ្ងៃ Everyone is my family is not or is good and happy ដែល everyone យើងប្រែថាគ្រប់គ្នារាល់គ្នាគឺជាគ្រួសាររបស់ខ្ញុំថាគ្រួសាររបស់ខ្ញុំគ្រប់គ្នានៅក្នុង Everyone in my family កន្លែងនេះខ្ញុំប្រើ in Everyone in my family is good and happy ថាគ្រប់គ្នានៅក្នុងគ្រួសាររបស់ខ្ញុំនឹងគឺល្អហើយមានសុភមង្គលបាទ My dad and mom love us very much
ថាប៉ានិងម៉ាក់ស្រឡាញ់ពួកយើងណាស់ They buy many things for us ថាពួកគាត់បានទិញអ្វីជាច្រើនសម្រាប់ពួកយើងនេះយើងប្រែថាពួកយើង Sometimes they take us to the tourism site ពួកគាត់តែងតែខ្វល់ពីពួកយើងនៅពេលដែលពួកយើងទៅកន្លែងកំសាន្តឬក៏នៅពេលដែលពួកយើងធ្វើដំណើរ They also tell us many interesting stories ថាពួកគាត់តែងតែប្រាប់ពួកយើងអំពីរឿងជាច្រើនផងដែរអំពីរឿងជាច្រើនដែលគាត់ចាប់អារម្មណ៍ផងដែររឿងជាច្រើនផងដែរ Sometimes they help us in our work and study ពេលខ្លះពួកគាត់ជួយពួកយើងនៅក្នុងការងារថាជួយនៅក្នុងការងារហើយនឹងការសិក្សា In short I love my family very much និយាយខ្លី in short នេះមានថានិយាយខ្លីសរុបសេចក្តីមក I love my family very much ខ្ញុំស្រឡាញ់គ្រួសាររបស់ខ្ញុំខ្លាំងណាស់